ដែលផ្ដើមពីការរលត់តណ្ហាហ្នឹងណាផ្ដើមដោយអំណាចនៃចិត្តដ្ឋានវិបស្សនាហ្នឹងតាមពិតទៅប្រកាសណាគុណចាស់ញាតិញោមសេចប្រុសទាំងអស់អីអីហ្នឹងដែលសន្តានាសាក់សួរអំពីព្រះនិព្វានហ្នឹងក៏សន្តានាសាក់សួរហើយណាមិនទាន់ចូលមកក្នុងចិត្តដ្ឋានដោយតែគ្រូបងបញ្ជាក់អំពីការដែលយើងជឿព្រះអង្គហ្នឹងឯងណាអាហ្នឹងគឺមានតែផ្លូវមួយហ្នឹងឯងណាបើយើងអត់ជឿព្រះអង្គបាននិព្វានមកពីណាណាដែលជាទិសដៅព្រោះមានតែណាមកប្រាប់និព្វានយើងវាអត់មានដល់តែព្រះអង្គបានត្រាស់មកបានព្រះអង្គត្រាប់និព្វានទឹកប្រកបណានិព្វាននិព្វានដោយការយល់ខុសនោះវាចិត្តមានហើយទិដ្ឋធម្មនិព្វានវិទអីអីហ្នឹងប៉ុន្តែនិព្វានគឺការអស់តណ្ហាដែលជាការអស់ទុក្ខឬក៏យើងនិយាយឈ្មោះព្រះនិព្វាន30 40 50 60ទៅនឹងយ៉ាងណាក៏ដោយគឺនិព្វានហ្នឹងតល់តែព្រះអង្គបានត្រាស់តល់តែព្រះពុទ្ធបានត្រាស់ក៏ដែរហ្នឹងឯងដែលពុទ្ធបរិស័ទគុណចាស់គ្រប់អង្គញាតិញោមសេចក្ដីទាំងអស់គ្រប់គ្នាហ្នឹងមិនមែនថាអត់មានសទ្ធាជឿនិព្វានហ្នឹងឯណាទេគឺថាចាប់ផ្ដើមរៀនធម៌ដំបូងហ្នឹងគឺថាបានសូត្រណាគឺថាបុណ្យកុសលដែលធ្វើនឹងគឺថាប្រព្រឹត្តទៅដើម្បីព្រះនិព្វានហើយមានការរៀបចំបល័យចូលសុំភ្នោះអីអីនឹងក៏ដើម្បីជាច្បាស់នៅព្រះនិព្វានអីអញ្ចឹងគឺថាឧបនិស្ស័យក្នុងពុទ្ធសាសនានឹងគឺបានដឹងថាពុទ្ធសាសនាមាននិព្វានដែលក្នុងសាសនាណាណាទាំងអស់អត់មានទេនិព្វាននេះគឺជាណាការប្រកាសសម្ដែងនៅក្នុងពុទ្ធសាសនាបើនិយាយពីនិព្វានគឺថាដឹងអូនិយាយពីពុទ្ធសាសនាហើយនឹងឯងទាំងហ្នឹងឯងអញ្ចឹងក៏ប៉ុន្តែកាលណាបើកាលណាគុណចាស់ញាតិញោមគ្រាន់តែបានចូលមកនៅក្នុងការដឹកនាមរូបណាដូចជាអ្នកគ្រូត្រីចន្ទាសាក់សួរគូបងអញ្ចឹងគឺធ្វើយ៉ាងម៉េចដើម្បីឲ្យបានកំណត់ដឹកនៅនាមរូបគឺមុនដំបូងដែលយើងមានសេចក្តីជ្រះថ្លាជឿព្រះអង្គថាព្រះអង្គទ្រង់ដឹកនាំទៅកាន់ព្រះនិព្វានហ្នឹងហើយអាហ្នឹងឯងបានវាបង្អោនចិត្តមកដើម្បីស្ដាប់កណាបើដូចជាញាតិញោមដែលជឿសតិប្បដ្ឋានអញ្ចឹងណាគុណចាស់អីហ្នឹងណាបង្អោនប្រតិយមកញាតិញោមបង្អោនចិត្តមកស្ដាប់សតិប្បដ្ឋានប៉ុន្តែសូម្បីតែពុទ្ធបរិស័ទដែលកាន់ពុទ្ធសាសនាប៉ុន្តែមិនបានយកចិត្តទុកដាក់នឹងសតិប្បដ្ឋានណាក៏មិនបានបង្អោនចិត្តមកស្ដាប់តត្ថានណាហ្នឹងឯងដោយការបង្អោនចិត្តទៅនៅក្នុងណាការយល់ណាដោយឡែកតាមអធិស្ស្រ័យអញ្ចឹងទៅណាអត់បានធ្ងន់ចិត្តមកស្ដាប់មកសិក្សាឲ្យយល់ក្នុងសតត្ថានហ្នឹងទេណានាមរូបអីអីហ្នឹងគឺបានស្ដាប់បានចេះដឹងនៅក្នុងការគិតពិចារណាអញ្ចឹងទៅប៉ុន្តែត្រង់ដែលថានាមរូបប្រកាសដល់សតិប្បដ្ឋាននេះគឺថាល្អិតត្អន់ណាស់ចឹងអត់អត់ណាស់ព្រោះសម័យយើងសពថ្ងៃគឺជាសម័យដែលត្រូវស្ដាប់សិក្សាដោយល្អិតល្អន់ចឹងមិនមានបញ្ញាអីដែលស្ដាប់ទៅឆាប់បានចេះដឹងទេសម័យសពថ្ងៃនេះណាកណាមបើថាមានព្រះអរិយបុគ្គលក៏គឺជានិយបុគ្គលនឹងតែប៉ុណ្្នឹងឯងចឹងនឹងឯងដែលត្រូវតែស្ដាប់ដោយពឹសស្ដាហើយសន្តានាសាកញ្ឆាសាកសួរអីសពគ្រប់ទាំងអស់ហ្នឹងហ្នឹងឯង
ដល់អញ្ចឹងគឺថាកាលណាបើប្រកាសណាគុណម្ចាស់ញាតិញោមសេចក្ដីប្រុសទាំងអស់ហ្នឹងបានកំណត់ដឹងនៅនាមរូបជាប្រកដីហើយចូលអ្នកដែលពិចារណានាមរូបដែលតើនាមរូបហ្នឹងវានៅក្នុងការពិចារណាទៀតតែតួនាមរូបជាប្រកដីក្នុងជីវិតនេះបើមិនកំណត់ដឹងថានឹងគឺជានាមរូបដែលជាអារម្មណ៍នៃវិបស្សនាគឺថាបើមិនបានឲ្យមកយល់កន្លែងហ្នឹងទេគឺមិនបានបង្អោនចិត្តមកឆ្លិចឆ្លីឲ្យយល់ពីសភាវៈជាប្រកដីដែលមានក្នុងជីវិតនេះមានតែជាតួធัวយើងអត់មានអត់មានបង្អោនចិត្តមកស្ដាប់មកសិក្សាសន្តានាឆ្លិចឆ្លីទៅទេប៉ុន្តែដែលកណាពុនចាស់ញាតិញោមមានសទ្ធាជឿការដឹកនាំរបស់ព្រះអង្គហើយបានយល់ដឹងក្នុងសតិប្បដ្ឋាននេះឆ្លងកាត់អវិជ្ជាជាគ្រឿងរារាំងមួយនឹងត្រៃលែងណាស់ទៀតងាយឆ្លងមកបានទេឆ្លងមកបង្អោនចិត្តដើម្បីឲ្យយល់ដឹងថាធัวជាប្រកដីក្នុងជីវិតនេះឯងជាអារម្មណ៍នៃប្រកម្មដ្ឋានណាស់អានឹងគឺថាជាសន្ទះទ្វាកង់អវិជ្ជាហ្នឹងទេរារាំងមិនឲ្យមកយល់ដឹងថាធัวជាប្រកដីជាអារម្មណ៍នៃកម្មដ្ឋានតួធัวជាប្រកដីមានតែខ្លួនយើងអត់អានឹងវាងាយឆ្លងកាត់អវិជ្ជាមកស្តប់នឹងដល់ក្រាស់នឹងចូលមកយល់ដឹងបានទេដល់ទៅគុណចាស់ញាតិញោមមានការសិក្សាអប់រំទៅមកយល់ដោយការយល់ត្រូវណាមិនក្រំតែយល់ដោយគំនិតអីខ្លួនឯងទេយល់ត្រូវណាតាមការប្រកាសសម្ដែងចតិប្រធានសោតតាមការប្រកាសសម្ដែងក្នុងខណ្ឌវារវៈក្នុងអាយតនៈវៈក្នុងខេតសង្យុត្តអីគឺព្រះអង្គសម្ដែងធัวជាប្រកដីនឹងឯងណាគឺទោះជាសម្ដែងពីខណ្ឌអតីតអនាគតបច្ចុប្បន្នក្នុងក្រៅក្រោតក្រៀតល្អិតក៏គឺខណ្ឌប្រកដីនេះឯងបើមិនសិក្សាឆ្លិចឆ្លីឲ្យបានល្អអត់យល់ធัวជាប្រកដីដែលព្រះអង្គទ្រង់សម្ដែងឲ្យដឹងនឹងឯងចឹងដូច្នេះដល់ទៅប្រកាសណាគុណចាស់បានមកកំណត់ដឹងធัวដែលមានជាប្រកដីគឺគុណចាស់នឹងបានជ្រាបថាជាប្រកដីនឹងធัวមានតែខ្លួនយើងអត់គណៈអានឹងដែលប្រព្រឹត្តទៅជាសម្មាសតិក្នុងថ្នាក់សតិប្បដ្ឋានទាំងនៅពេលឃើញនៅពេលឮនៅពេលធំក្លិនដឹងរស់ដឹងថាថាពៈអីចឹងដោយលោកគ្រូបងប្រៀបអំពីរឿងការសង្កេតពិនិត្យនាមរូបនឹងចឹងគណៈមានឧទាហរណ៍មានអីយើងស្ដាប់ច្បាស់ថាសង្កេតពិនិត្យនៅណាគឺសង្កេតពិនិត្យនឹងក្នុងភ្នែកទេជាជាមកអណ្ដាតកាយចិត្តនឹងហើយបើមិនយល់ពីអារម្មណ៍របស់សតិប្បដ្ឋានជាធัวតាមទ្វាទាំង6ជាប្រក្រដីទេវាបានការសង្កេតនឹងមកពីណាយោនិសោមនជាការៈនឹងមកពីណាធัวប្រក្រដីវាទៅជាយល់ថាមិនមែនជាធัวបរិបត្តិគណៈវាអាចយល់អញ្ចឹងចឹងគឺថាមិនមានការបរិបត្តិអីជាប្រក្រដីគឺណានឹងឯងដូច្នេះគឺថាធัวបរិបត្តិគឺអាស្រ័យការដែលយល់ដឹងធัวជាប្រកដីនឹងការយល់ដឹងនឹងជាបច្ច័យឲ្យមានសតិរលឹកបានតួធัวជាប្រកដីនឹងប្រកបឡើងអត់មានយើងហើយស្រេចហើយតើកាលណាអត់មានយើងនឹងហើយបន្ធូរបន្ថយនៅការសង្ស័យក្នុងព្រះនិព្វាននឹងបានច្រើនហើយដោយអំណាចនៃការដែលបានដឹងធัวជាប្រកដីនេះឯងព្រោះជាមួយគ្នានឹងការដែលដឹងធัวជាប្រកដីនឹងវាត្រូវរលត់ទិដ្ឋិវាត្រូវរលត់បញ្ហាណាហើយធัวដែលរលត់នឹងយើងគ្រាន់តែនិយាយគ្រាន់តែស្ដាប់គ្រាន់តែគិត
អត់ដូចទេពីព្រោះនៅពេលដែលយើងនិយាយយើងគិតពីការរលត់ទឹកថេវានៅមានខ្លួនយើងណាវានៅមានទឹកថេរបស់យើងរលត់ណាណានិយាយពីការរលត់កិលេសគឺកិលេសរបស់យើងរលត់ណាអានឹងខ្លះគិតណាវាមិនមែនដូចជាការរលត់ដោយអំណាចនៃវិបស្សនាដែលកើតឡើងឯណានៅពេលវិបស្សនាដែលកើតឡើងគឺមានតែទួធួលប្រកបច្បាស់ច្បាស់គណាម្ល៉េះហើយខ្លួនយើងនឹងវាអត់មាននឹងបដាយទាំងណាដែលជាការរលត់ដោយអំណាចនៃវិបស្សនាដែលកើតឡើងនឹងណាម្ល៉េះហើយគឺថាវាខុសគ្នាពីការដែលយើងពិចារណាការដែលយើងស្ដាប់ពីការរលត់កិលេសអីអីទាំងអស់នឹងដែលទៅយើងដូចជាយើងសិក្សាទៅនៅក្នុងវិបស្សនាញាណអញ្ចឹងយើងអាចសិក្សារហូតគិតបានរហូតទទួលគ្នានឹងកោតភូញាណមគ្គញាណអីអីអញ្ចឹងយើងអាចគិតបានអញ្ចឹងគិតបានអាចសំដែងបានអីបាននិយាយឲ្យស្ដាប់គ្នាបានអីអីទៅតាមនឹងណាក៏ប៉ុន្តែចំពោះតួបញ្ញាពិតពិតគឺត្រូវតែជាបញ្ញាក្នុងវិបស្សនាញាណពិតពិតនឹងឯងទាំងមិនអាចបញ្ញាដែលយើងរៀនយើងគិតនឹងឯងមកជំនួសបញ្ញាដែលជាវិបស្សនាពិតពិតនឹងបានទេទាំងណាបើមិនមែនជាវិបស្សនាពិតពិតទេវានៅខ្វល់នឹងខ្លួនយើងណាទាំងណាទោះជាយើងចេះនិយាយមិនមែនខ្លួនយើងនឹងក៏ដោយណាគឺច្បាស់លាស់អត់មែនខ្លួនយើងក៏ប៉ុន្តែវានៅក្នុងសេចក្តីសម្គាល់ជាសត្វជាបុគ្គលជាយើងនឹងយ៉ាងល្អិតអញ្ចឹងទៅចឹងយ៉ាងល្អិតដែលខ្លួនយើងនឹងឯងវានៅជាបច្ច័យមួយឲ្យខ្វល់នឹងខ្លួនឯងនឹងឯងណាដែលវាតាក់ទិនទៅនឹងសេចក្តីត្រូវការដើម្បីឲ្យខ្លួនយើងនឹងឯងអ្នកមានអ្នកបានអ្នកសម្រាប់យ៉ាងនេះយ៉ាងនេះអីអីហ្នឹងវានៅតាក់ទិននឹងឲ្យខ្លួនយើងជាអ្នកបានជាអ្នកសម្រាប់ហ្នឹងតែដល់ទៅវិបស្សនាចម្រើនឡើងក្នុងគណៈនៃវិបស្សនាហ្នឹងគឺអត់មានខ្លួនយើងចិត្តចេតសិករូបគណៈរូបធម៌ឬនាមធម៌ដែលប្រកបឡើងជាប្រកដីហ្នឹងគឺជាតួធម៌អញ្ចឹងខ្លួនយើងអត់មានតែហ្មងចឹងខ្លួនយើងអត់មានប៉ុន្តែវាអត់ដាច់គណៈវាអត់ដាច់គណៈវាមានឱកាសកើតឡើងក្នុងលោភៈទិដ្ឋកតសម្យុត្តក៏មានក្រំតែប៉ុណ្ណេះក្រំតែថាការដែលលោភៈកើតឡើងលោភៈនឹងឯងមានឱកាសប្រកបជាតួធម៌គណៈប្រកបជាតួធម៌ដល់សតិដ្ឋានព្រោះធ្លាប់បានអប់រំតតថានឹងធ្លាប់កើតឡើងដូច្នេះអញ្ចឹងទៅលោភៈក្តីទិដ្ឋៈក្តីមាននេះក្តីប្រកបជាតួធួនៅពេលដែលប្រកបជាតួធួអត់មានយើងនឹងក្រណិប៉ុណ្ណឹងទេចឹងណាក្រណិប៉ុណ្ណឹងនឹងថាកុំឲ្យទិដ្ឋៈនឹងកើតឡើងរហូតគឺវាអត់មានអីហាមឃាត់បានទេពីព្រោះវាមិនទាន់បាច់ជាសមុច្ឆេទវាអត់មានអីហាមឃាត់តណ្ហាមាននេះអីទៅនឹងបានទេតែដល់ទៅឧបនិស្ស័យនៃចតបឋានមានអកុសលធម៌នឹងប្រកបជាតួធម៌បានយើងដឹងថាអូព្រះអង្គសម្ដែងអកុសលាធម្មាធម៌ជាអកុសលសូម្បីតែអកុសលនឹងឯងក៏ប្រកបជាតួធម៌អត់មានយើងមានការលះបង់នៅទិដ្ឋិដោយវិបស្សនានឹងឯងរឿយរឿយទាំងណារឿយរឿយដោយអំណាចនៃចតបឋាននឹងអញ្ចឹងគឺការយល់ដឹងទៅក្នុងពុទ្ធិកាជ្រៅជាងការដែលមិនទាន់មានវិបស្សនានឹងឆ្ងាយណាស់ការដែលយល់ដឹងណាទៀត
ណាមការដែលយល់ដឹងអត្តនៃពុទ្ធភាសិតនឹងមានការយល់ដឹងទៅច្រើនដោយអំណាចនៃវិបស្សនានឹងឯងចឹងណាហើយចំពោះសតិប្បដ្ឋានវិបស្សនានឹងក៏អាស្រ័យបច្ច័យឲ្យកើតឡើងចឹងក៏ណាវាមិនមែនខ្លួនយើងជាអ្នកបង្កប់ឲ្យមានសតិខ្លួនយើងជាអ្នកបង្ខំអីឲ្យមានសតិទៅបានទេពីព្រោះប្រកាសណាគុណចាស់ញាតិញោមអប់រំតេបឋាននឹងតែកាលណាទួតធួអាស្រ័យបច្ច័យនឹងឯងប្រកាសឡើងដល់តេបឋានវិបស្សនាគឺថាប្រកាសណាគុណចាស់នឹងដឹងធួទាំងឡាយអាស្រ័យបច្ច័យវាអត់មានយើងសត្វបុគ្គលអីអ្នកឲ្យធួទាំងឡាយកើតឡើងទេអញ្ចឹងបានយើងឃើញថាដោយជាព្រះសោតាបានអីអញ្ចឹងទៅបថុជជនអ្នកណាដែលជឿព្រះជាងព្រះសោតាបានទៅណាប៉ុន្តែព្រះសោតាបានដែលព្រះអង្គជឿព្រះព្រោះការត្រាស់ដឹងសច្ចៈធម៌ហើយវាខ្វះបច្ច័យឲ្យបានសម្រេចព្រះអរហន្តក៏នៅជាព្រះសោតាបានអញ្ចឹងទៅទៅអូតល់តែសត្វតខតង់បរមៈនឹងឯងហ្នឹងណាអានឹងជាចំណុចមួយដែលឲ្យយើងបានយល់ដឹងថាធម៌ទាំងឡាយទៅតាមឧបនិស្ស័យណាសមណៈទេវបុត្រនៅខំប្រឹងនិមន្តចិញ្ក្រមរហូតកើតរោគហើយក៏សគត់នៅនឹងចុងផ្លូវចិញ្ក្រមទៅកាន់ទេវលោកឧបនិស្ស័យនៃព្រះនិព្វានលោកមានមែនទេចឹងលោកអត់ខ្វល់ជាមួយនឹងស្រីទេពអប្សរលោកវឹងមករកជួបព្រះអង្គសួរផ្លូវចេញអំពីភពនឹងព្រឹបលៀមចឹងចឹងប៉ុន្តែមើលបើតាមតែកម្លាំងរបស់លោកនឹងគួរតែអស់ឆន្ទរាគៈប៉ុន្តែដល់ទៅព្រះអង្គសម្ដែងផ្លូវនៃអរិយមគ្គលោកសម្រេចសោតាបត្តផលហើយគុំលាព្រះអង្គត្រឡប់ទៅវិញណាមិនដឹងជាពេលណាតទៅទៀតទើបអស់នៅទវរាគៈប៉ុន្តែថាទោះជាយ៉ាងណាក៏ដោយមិនលើសពី7ជាតិខាងមុខរបស់ព្រះអង្គនឹងតទៅទៀតទេនេះជាចំណុចមួយដើម្បីទាញមកបញ្ជាក់ឲ្យឃើញថាសតិប្បដ្ឋានដែលពុទ្ធបរិស័ទអប់រំនេះក្នុងការដែលមានសតិប្បដ្ឋានកំណត់ដឹងនៅរូបធម៌និងនាមធម៌ជាប្រកដីរូបធម៌និងនាមធម៌ជាប្រកដីនឹងឯងដែលប្រកាសឡើងសូម្បីតែការដែលយើងគិតចង់ក្នុងគ្រប់រឿងទាំងអស់ក៏ប្រកាសជានាមធម៌មិនមែនជាយើងហើយស្រេចម្ល៉េះវាមានភាពធូរស្រាលពីការខ្វល់ន